ថ្ងៃទី5កញ្ញាឆ្នាំ2013ម្សិលមិញនេះបុគ្គលិកមន្ត្រីរាជការរបស់អង្គភាពអាជ្ញាធរអប្សរាជាច្រើនអ្នកបានប្រមូលផ្ដុំគ្នានៅស្នាក់ការរបស់ខ្លួនដែលមានទីតាំងស្ថិតនៅតំបន់អង្គរ QU តាមការលើកឡើងរបស់តំណាងបុគ្គលិកមន្ត្រីរាជការអង្គភាពអាជ្ញាធរអប្សរាមួយចំនួនបានបញ្ជាក់ថាចំពោះការផ្លាស់ប្ដូរកន្លែងធ្វើការនេះពួកគាត់មិនជំទាស់នោះទេប៉ុន្តែពួកគាត់ស្នើសុំគោលការណ៍ជាផ្លូវការដែលមានលិលាអក្សរចំនួន10ចំណុចជាថ្នូរមុននឹងធ្វើការចាក់ចេញទៅធ្វើការនៅកន្លែងថ្មីនៃបុរីរដ្ឋបាលដោយពួកគាត់បានអះអាងទៅលើការធ្វើដំណើរទៅកាន់កន្លែងធ្វើការថ្មីវាឆ្ងាយហើយបុគ្គលិកទាំងអស់មានជីវភាពលំបាកមានការចំណាយច្រើនទាំងការធ្វើដំណើរការហូបចុកនិងពិបាកក្នុងការជួយបំពេញការងារក្នុងក្រុមគ្រួសារធម្មតាយ៉ាងដូចនេះហើយដើម្បីជាការជួយដោះបន្ទប់នៃការលំបាកទាំងនេះពួកគាត់បានស្នើសុំដល់ថ្នាក់លើរបស់ពួកគាត់ជួយទទួលយកសំណុំពរទាំង10ចំណុចខាងលើដែលនៅក្នុងនោះដូចជាស្នើសុំថវិកា40,000រៀលបន្ថែមលើប្រាក់ឧបត្ថម្ភបច្ចុប្បន្នដែលមានស្រាប់ទី2ស្នើប្រាក់ថ្លៃអាហារសម្រាប់មន្ត្រីបុគ្គលិកទាំងអស់នៅស្នាក់ការបុរីរដ្ឋបាលសម្រាប់ថ្ងៃបំពេញការងារចំនួន20,000រៀលក្នុងមួយថ្ងៃទី3ស្នើសុំរបបប្រេងសាំងបន្ថែមសម្រាប់បុគ្គលិកម្នាក់ៗក្នុងការបម្រើការងារនៅកន្លែងថ្មីបុរីរដ្ឋបាលចំនួន20,000រៀលក្នុងមួយខែដោយរក្សាការឧបត្ថម្ភដែលមានស្រាប់ឲ្យនៅដដែលទី4ស្នើសុំបញ្ជូនសាច់ប្រាក់ទាំងនោះទៅក្នុងគណនីដែលមានស្រាប់នៃប្រាក់ឧបត្ថម្ភប្រចាំខែដោយធ្វើការបើកផ្ដល់ជូនជារៀងរាល់ខែស្របពេលគ្នាជាមួយការបើកប្រាក់ខែប្រចាំខែដែរទី5ស្នើសុំផ្ដល់ជូននៅក្របខ័ណ្ឌរដ្ឋដល់បុគ្គលិកដែលបម្រើការងារចាប់ពី5ឆ្នាំឡើងទៅទី6សូមជួយសម្របសម្រួលការផ្ទេរក្របខ័ណ្ឌចូលបំពេញការងារនៅទីស្តីការចំពោះអ្នកមានក្របខ័ណ្ឌនៃស្ថាប័នផ្សេងៗទី7ស្នើសុំផ្ដល់ជូននៅតួនាទីតំណែងដល់បុគ្គលិកដែលបំពេញការងារយូរឆ្នាំផ្អែកតាមអតីតភាពការងារទី8ស្នើសុំផ្ដល់ការងារធានារ៉ាប់រងសម្រាប់ការបំពេញការងារសម្រាប់បុគ្គលិកអាជ្ញាធរអប្សរាទាំងអស់ទី9សូមកុំឲ្យមានការផ្តិតមេដាយដោយម៉ាស៊ីនសំណុំពរឲ្យមានសម្រង់វត្តមានតាមនាយកដ្ឋានរៀងៗខ្លួននិងទី10ស្នើសុំឲ្យមានដំណោះស្រាយទាំងអស់ជាមុននឹងការផ្លាស់ប្ដូរទៅទីស្នាក់ការថ្មីគួរបញ្ជាក់ផងដែរថាអាជ្ញាធរអប្សរាមាននាយកដ្ឋានទាំងអស់ចំនួន15នាយកដ្ឋានដែលមានបុគ្គលិកកម្មករនិងមន្ត្រីរាជការសរុបទាំងអស់ 3,000 នាក់ដែលក្នុងចំនួននេះមន្ត្រីដែលត្រូវបានបំពេញការងារនៅបុរីរដ្ឋបាលមានឈ្មោះក្នុងបញ្ជីសរុប533នាក់នេះបើយោងតាមការលើកឡើងរបស់ឯកឧត្តមប៊ុនរិទ្ធអគ្គនាយករបស់អាជ្ញាធរអប្សរាក្នុងពេលដែលដោះស្រាយលិខិតតវ៉ាទាំង10ចំណុចនារសៀលថ្ងៃដដែលបាទឥឡូវនេះ